នៅថ្ងៃទី11ខែធ្នូឆ្នាំ2022នេះក្រសួងអប់រំយុវជននិងកីឡាបានចាប់ផ្ដើមដំណើរការកំណែសម្រាប់ការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិចំណេះទូទៅនិងបំពេញវិជ្ជាសម័យប្រឡង5ធ្នូឆ្នាំ2022ក្រសួងបានបញ្ជាក់ថាដំណើរការកំណែបានចាប់ផ្ដើមនៅព្រឹកថ្ងៃអាទិត្យទី11ខែធ្នូឆ្នាំ2022ក្នុងឱកាសនោះលោកគ្រូអ្នកគ្រូដែលជាប្រធានក្រុមដឹកនាំធ្វើអត្រាកំណែទាំងអស់បានធ្វើការបែងចែកសមាជិកបន្តជាក្រុមទូចនឹងធ្វើការណែនាំដល់សមាជិកទាំងអស់ឲ្យបំពេញភារកិច្ចឲ្យបានត្រឹមត្រូវនិងយកចិត្តទុកដាក់ក្រោមស្មារតីទទួលខុសត្រូវខ្ពស់ដោយមិនត្រូវយកភ្ជាប់មកជាមួយនៅទូរស័ព្ទដៃនិងឧបករណ៍អេឡិចត្រូនិកចូលក្នុងបន្ទប់កំណែគ្រប់បន្ទប់កំណែទាំងអស់មានបំពាក់នូវកាមេរ៉ាសុវត្ថិភាពនិងក្រោមការត្រួតពិនិត្យដោយអង្គភាពប្រឆាំងអំពើពុករលួយប្រតិភូក្រសួងអប់រំយុវជននិងកីឡាក្រោមការដឹកនាំដោយបណ្ឌិតសភាចារណាត់ប៊ុនរឿនរដ្ឋមន្ត្រីស្ដីទីក្រសួងអប់រំយុវជននិងកីឡានិងជាគណៈមេប្រយុកទូទាំងប្រទេសកំណែបានអញ្ជើញចុះពិនិត្យនៅតាមមណ្ឌលកំណែខណៈដែលគណៈកម្មការនានាកំពុងបំមាញឹកនៅក្នុងការបំពេញភារកិច្ចដោយយកចិត្តទុកដាក់ប្រកបដោយទំនួលខុសត្រូវព្រមទាំងការចូលរួមពិនិត្យពីអង្គភាពប្រឆាំងអំពើពុករលួយនៅតាមមណ្ឌលនីមួយៗមានកិច្ចប្រជុំពង្រឹងគណៈកម្មការកំណែជាប្រចាំដើម្បីធានាបាននូវការគោរពតាមគោលការណ៍ច្បាប់យុត្តិធម៌តម្លាភាពនិងលទ្ធផលទទួលយកបានសំរៀបផងដែរថាដំណើរការប្រឡងសំណេរនៃការប្រឡងសញ្ញាបត្ររយៈពេល2ថ្ងៃគឺថ្ងៃទី5ដល់ថ្ងៃទី6ខែធ្នូឆ្នាំ2022បានដំណើរការទៅដោយគោរពតាមគោលការណ៍ច្បាប់តម្លាភាពយុត្តិធម៌និងទទួលយកបានដំណើរការសំណេរនៃការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិបានប្រព្រឹត្តទៅរយៈពេល2ថ្ងៃគឺថ្ងៃទី5និងទី6ខែធ្នូឆ្នាំ2022ដែលមានបេក្ខជនចុះឈ្មោះប្រឡងសរុបចំនួន 125,135 នាក់ស្រីចំនួន68,771 នាក់មណ្ឌលប្រឡងមាន221និងត្រូវជា5,174បន្ទប់តាមការគ្រងទុកលទ្ធផលប្រឡងនឹងត្រូវប្រកាសនៅតាមមណ្ឌលប្រឡងនៅក្នុងរាជធានីភ្នំពេញនិងខេត្តកណ្ដាលនារសៀលថ្ងៃទី27ខែធ្នូឆ្នាំ2022និងនៅតាមមណ្ឌលប្រឡងនៅក្នុងខេត្តផ្សេងៗទៀតនាថ្ងៃទី28ខែធ្នូឆ្នាំ2022និងផ្សព្វផ្សាយតាមបណ្ដាញសង្គមទំនាក់ទំនងផ្លូវការរបស់ក្រសួងអប់រំយុវជននិងកីឡាផងដែរ